អរគុណស្វាគមន៍ថ្មីជាមួយនឹងវីដេអូ blogger ហើយមេរៀននេះខ្ញុំបង្ហាញអ្នកនរក្នុងការ clone នៅ blogger អូខេអញ្ចឹងខ្ញុំមាន blogger មួយនេះអញ្ចឹងខ្ញុំធ្វើការបង្កើត blogger ថ្មីតែមុននឹងបង្កើតខ្ញុំសូមធ្វើការ copy នៅ code របស់ blogger នេះសិនអូខេអញ្ចឹងខ្ញុំចូលទៅកាន់ setting នៃ my theme ខ្ញុំចូលទៅកាន់ blogger យើងហើយចុច my theme ហើយចុចនេះវាថា edit html ឯធីមឲ្យយើង copy code នេះទាំងអស់ណា select all ហើយ copy code ហើយយើងបង្កើត notepad 1 notepad ណា text box នេះ index box ហ្នឹងដាក់ថាផាសទាំងអស់ចូលអូខេផាសទាំងអស់ចូលហើយយើងអាច save ខ្លាចវាខូច error code ណាអញ្ចឹងអ្នកនរគ្នាចូលទៅកាន់កន្លែងនេះបង្កើតនៅ blogger ថ្មីយើងបង្កើត blogger ហើយយើងដាក់ថាហាន់តិចអញ្ចឹងបង្កើតហាន់តិចណាយើងដាក់ហាន់តិចនេះហាន់តិច blogger អូខេយើងដាក់ copy អក្សរហ្នឹងមកអញ្ចឹងយើងដាក់ចូលកន្លែង blogger នេះអញ្ចឹងហាន់តិច Myanmar អូខេយើងដាក់ថា Myanmar អូខេ Myanmar នេះហាន់តិចអក្សរធំហើយណា blogger ចូលកន្លែងនេះ hunted.blogger.spot មានថាបើសិនជាវាឲ្យសញ្ញានេះមានថាយើងអាចបង្កើតនៅឈ្មោះនឹងដូចគ្នាជាមួយនឹង website របស់គេអញ្ចឹង website គេគឺ hunted ហើយយើងក៏អាចបង្កើតនៅពាក្យថា hunted អញ្ចឹងផងដែរបើសិនយើងដាក់មានមកទេក៏បានប៉ុន្តែដោយសារវាឲ្យអញ្ចឹងហើយយើងយកពាក្យដូចគ្នាតែម្ដងអញ្ចឹងចំពោះ blogger នេះយើងយកមួយណាក៏បានដែរអូខេយើងយកមួយណាក៏បានដែរអូខេឥឡូវយើងសិក្សាការបង្កើត blogger ថ្មីអញ្ចឹងអ្នកនរគ្នាឃើញបែបនេះចេញមកហើយយើងអាច view blogger នេះណាវាចេញហាន់តិចមានមកធម្មតាទេជា header របស់យើងហើយចេញជាលក្ខណៈបែបនេះអញ្ចឹងយើងចូលទៅកាន់ copy code របស់យើងមិញហ្នឹងនេះឥឡូវនេះណាយើង copy code មិញយើង copy ទាំងអស់ហ្នឹងមកតទៅទៀតយើងចូលទៅកាន់ theme របស់យើងវិញនេះជា theme យើងបង្កើតថ្មីមិញយើងចុច edit html ហើយយើង select all យើងផាស់ replace ចូលវិញតែម្ដងណានេះអូខេយើង replace ហើយយើង save team ហើយ save team ហើយយើងអាច view blogger ឡើងយើងឡើងវិញតើវាចេញបែបនេះអូខេអញ្ចឹងវាចេញទាំងអស់ម្ដង copy មានថា copy template មកទាំងអស់អ្វីយើងដាក់ប្រហែលមកទាំងអស់ណាប៉ុន្តែទិន្នន័យមួយចំនួនត្រូវបានបាត់ដោយសារយើងអាចបានផុសនៅក្នុង blogger ហ្នឹងនេះគឺជា channel មានថា blogger ដើមអានេះគឺជា blogger ដែលយើងធ្វើការ clone មិញអញ្ចឹងវាបាត់នៅទិន្នន័យដោយសារវាអត់មានផុសអូខេអញ្ចឹងយើងចូលទៅកាន់កន្លែងផុសនេះយើងមើលទៅវាបាត់ផុសអស់ហើយណាអញ្ចឹងមិនវាអត់មានផុសប៉ុន្តែកន្លែងនេះមាន new ទាំងអស់នេះនៅសល់ទាំងអស់ទាំង header ខាងលើអីហ្នឹងគឺមាននេះខាងស្បែងខាងស្ដាំគឺមានទាំងអស់អញ្ចឹងឥឡូវយើងធ្វើការកែប្រែនៅ blogger មួយហ្នឹងអូខេអញ្ចឹងមេរៀននេះខ្ញុំបង្ហាញពាក់ព័ន្ធនឹងការ copy ឬក៏ clone គេហៅថា duplicate ឬក៏ clone blogger ដូចគ្នាមិនដូចគ្នាបែបបាត់អញ្ចឹងយើងចំណាយចំណាញ់ពេលវេលាក្នុងការបង្កើត blogger ថ្មីដោយសារយើងមាន blogger ស្រាប់ដែលមានរូបរាងស្អាតស្រាប់ហើយអូខេគឺបែបនេះស្រាប់ហើយគឺយើងគ្រាន់តែយកតម្រងឬក៏យកកូដវាមកដាក់មកហើយតែម្ដងអញ្ចឹងយើងចំណាញ់ពេលមួយផ្លែតយើងបាននៅ blogger ថ្មីមួយដែលរូបរាងស្អាតហើយយើងគ្រាន់តែផុសអត្ថបទចូលទៅគឺវារត់តែម្ដងអូខេអរគុណច្រើនជម្រាបលានេះគឺជា tip ដែលជំនួយដល់អ្នកនរគ្នាក្នុងការបង្កើត blogger បាយបាយ